ឡើងកូនកុំរវល់តែដេកកើតទុកកូនជាទីស្រឡាញ់ជីវិតអ្នកណាដែលថាមិនដែលជួបបញ្ហាគឺមិនមានគ្រប់ជីវិតតែងមានបញ្ហាជាធម្មតាការស្រឡាញ់ការស្អប់គប់ចិត្តទោសចិត្តសុខនិងទុក្ខសុទ្ធតែមាននៅក្នុងជីវិតនេះទាំងអស់កូនតែងគិតថាកូនទុក្ខណាស់លំបាកណាស់តែមានមនុស្សជាច្រើនមានសេចក្តីទុក្ខលំបាកខ្លាំងជាងកូនទៅទៀតមិនមែនមានទុក្ខតែកូនម្នាក់ឯងឯណារៀនទទួលស្គាល់ការពិតជីវិតកូននឹងល្អប្រសើរខ្លះកុំរវល់តែដេកកើតទុក្ខងើបឡើងមកណាកូនយើងធ្វើដំណើរទៅមុខទៀតកុំព្រោះតែសេចក្តីទុក្ខបន្តិចបន្តួចធ្វើឲ្យកូនឈប់ដើរនោះតើពេលណាទៅកូនដល់គោលដៅពេលណាទៅកូនបានសុខធំហើយត្រូវរឹងមាំឡើងកុំអាងយំអាងទឹកភ្នែកអាងដេកកើតទុក្ខវាមិនមែនជាដំណោះស្រាយល្អទេណាកូនកូនកុំចុះចាញ់នឹងសេចក្តីទុក្ខកុំឲ្យសេចក្តីទុក្ខវាជះឥទ្ធិពលខ្លាំងមកលើកូនកូនត្រូវតែយកឈ្នះលើវាឲ្យបានកូនត្រូវប្រឆាំងនឹងសេចក្តីទុក្ខដោយការហ្វឹកហាត់អប់រំចិត្តតាមបែបព្រះពុទ្ធសាសនានិងធ្វើចិត្តឲ្យសប្បាយតាមបែបសមាធិបង្វែរចិត្តកុំឲ្យគិតច្រើនសម្រួមអារម្មណ៍ឲ្យបានស្រួលដកដង្ហើមមួយឲ្យវែងហើយចូលកូនពិចារណានិងតាមដានខ្យល់ដង្ហើមពេលចេញនិងពេលចូលរបស់កូនហើយមានសតិស្មារតីជានិច្ចកុំខ្វល់ខ្វាយរឿងអ្វីទាំងអស់ចាត់ទុកថាកូននៅលើកោះតែម្នាក់ឯងគ្មានរបស់ដែលត្រូវហួងហែងគ្មានមនុស្សដែលធ្វើឲ្យកូនស្រឡាញ់គ្មានមនុស្សដែលធ្វើឲ្យកូនស្អប់ហើយនឹងគ្មានមនុស្សដែលធ្វើឲ្យកូនកើតទុក្ខធ្វើបែបនេះរឿយនោះចិត្តរបស់កូននឹងបានធូរស្បើយខ្លះមិនខានបើកូនមិនព្យាយាមងើបដោយខ្លួនឯងទេគ្មានអ្នកណាអាចមកលើកកូនឲ្យក្រោកបានឡើយមានទុក្ខលំបាកអីតិចតួចអ្នកអើយកុំខូចចិត្តយូរពេកបាយកមិននឹកទឹកមិនស្រេករវល់យំយែកដេកស្រណោះជីវិតគឺវាបែបនេះឯងមានរឿងចំបែងថ្លែងមិនអស់គ្មាននរណាម្នាក់គេចផុតសោះមនុស្សសត្វទាំងអស់ក្នុងលោកាបើយើងរវល់ដេកកើតទុក្ខតើនឹងបានសុខមកពីណាក្រោកឡើងឲ្យឆាប់ប្រញាប់រាជូតទឹកនេត្រាដើរទៅមុខ